សើបក្រោមសកលជុំរបស់សន្តិយោបាយថ្ងៃនេះវាសុខតីនិងអង្គការរបស់កម្ពុជាគឺដើម្បីបង្កើតសាលារបស់ជាតិសាលារបស់ជាតិជាសាលាមួយដែលផ្ដល់ទៅជំនាញឯកទេសខាងអង្គការសាភៀមនិងភៀមសុខភាពនិងកម្មជំនាញហើយការចំកម្មវិធីនេះគឺយើងមានលក្ខណៈពិសេសជាសាដែលមានតំបន់ឬយើងដល់ទៅការហៅថាការរៀនមិនមែនដល់ទៅស្ដីទេដល់ទៅការហើយសិស្សជំនាញឬក៏សិក្ខាកាមទឹកច្រើននៅក្នុងសាលានេះគឺជាមន្ត្រីរាជការដែលសំពងបំពេញភារកិច្ចនៅមូលដ្ឋានឬក៏នៅការងារគាត់ទាំងអស់ដែលយើងជឿមានតែយកបំសោនឹងយកបញ្ហាដែលគាត់ជួបទៅយកមកដាក់លើក្នុងចេញបំស្រាយជាការសិក្សាហើយកាលណាយើងបំស្រាយបានយើងចូលក្រុមជាបុគ្គលដើម្បីយើងដល់ហើយយើងត្រូវស្រាយនឹងតែទៅពេលជួបបានចិត្តដាក់បានកិច្ចនេះគឺជាការទីចំពង្រឹងធនធានមនុស្សរួមចំណែកជួយដល់រដ្ឋាភិបាលដើម្បីអនុវត្តការសិក្សាជាហើយជួយផ្នែកហើយលើកកម្ពស់សិទ្ធិភាពនៃការផ្តល់សេវាសុខភាពនេះការគ្រប់គ្រងធនធានបានធ្វើឲ្យជាប្រទេសឲ្យកាន់តែមានសុខភាពហើយអាចនឹងលើកស្ទួយសុខភាពនិងចូលរួមចំណែកកាត់បន្ថយគ្រោះថ្នាក់មួយដែលជាយុទ្ធសាស្ត្រដើម្បីមានមោទនភាពនៃប្រទេសនេះដើម្បីចូលរួមចំណែកសកម្មក្នុងការពេញភាព